បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានស្ដាប់និងចំណេះដឹងផ្សេងៗតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រោមចំណងជើងថាពិតជាគួរឲ្យសរសើរព្រមទាំងអាណិតពេលអ្នកគ្រូម្នាក់ទំលាយផលវិបាកនៅក្នុងការធ្វើដំណើរផ្លូវឆ្ងាយថែមទាំងត្រូវ3កូនតូចមកជាមួយដើម្បីទៅបំពេញការងារដូចពាក្យចាស់មួយឃ្លាលោកពោលថាមានជីវិតគឺត្រូវតែមានការតស៊ូជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះបើយោងតាមប្រភពករណី Facebook មួយដែលមានឈ្មោះថាចាន់ថនបានបង្ហោះរូបភាពនិងសារដ៏គួរឲ្យអាណិតនិងគួរឲ្យកោតសរសើរតាមរយៈសកម្មភាពខិតខំប្រឹងប្រែងតស៊ូក្នុងជីវិតដោយការបំពេញនៅកាតព្វកិច្ចការងារទៅបង្រៀនទាំងមានកូនតូចយកទៅជាមួយព្រោះគ្មានអ្នកមើលថែហើយខ្លឹមសារដែលករណីខាងលើបានផុសនោះគឺមានន័យថាផលលំបាកនៃជីវិតជាគ្រូបង្រៀនឆ្ងាយផ្ទះទ្រាំទៅកូនធ្វើម៉េចយើងក្រមិនមានឡានជិះដូចគេយំក៏ដេកភ្ញាក់ពីដេកក៏យំទំរាំតែដល់សំរោងត្រពាំងប្រាសាទមិនឆ្ងាយទេគ្រាន់តែ100គីឡូម៉ែត្រប៉ុណ្ណោះមានផលវិបាកខ្លាំងណាស់ដល់3ក្រពះចិញ្ចឹមកូនអត់មានអ្នកមើលថែត្រូវយកកូនតាមជាមួយអាណិតណាស់បាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Subscribe និង Like ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា